សេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តត្បូងឃ្មុំស្តីពីការរខើញវិជំនាមជំងឺកូវីដ -19 ថ្មីចំនួន10នាក់និងជាសះស្បើយចំនួន40នាក់ក្នុងថ្ងៃទី10ខែសីហាឆ្នាំ2021រដ្ឋបាលខេត្តត្បូងឃ្មុំមានកិត្តិយសសូមជម្រាបជូនសាធារណជននិងបងប្អូនប្រជាពលរដ្ឋដែររស់នៅនៅក្នុងក្រុងសួងស្រុកមេមត់ស្រុកពុញាក្រៃ ស្រុកអូររៀងអូវនិងស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំជ្រាបថាករណីការឆ្លងរាលដាលនៃជំងឺកូវីដ -19 ក្នុងព្រឹត្តិការសហគមន៍20កុម្ភៈនេះយោងលទ្ធផលទេសរหัสកូវីដ -19 រាភិពេទ្យបានរកឃើញវិជំនាមជំងឺកូវីដ -19 ថ្មីចំនួន10នាក់ដែលមានឈ្មោះដូចខាងក្រោម1ឈ្មោះហុងធេរាភេទប្រុសអាយុ11ឆ្នាំរស់នៅភូមិពុនរាយសង្កាត់សួងក្រុងសួង ជាសិស្សប្រភពឆ្លងប្រតិការសហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន2អ្នក2ឈ្មោះមាសសឿនភេទស្រីអាយុ59ឆ្នាំរស់នៅភូមិពលរាយសង្កាត់សួងក្រុងសួងមុខរបរជាកសិករប្រភពឆ្លងប្រតិការសហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន2អ្នក3ឈ្មោះតិនហៀងភេទស្រី អាយុ40ឆ្នាំរស់នៅភូមិទូលទុនសောင်းឃុំអំបិលតាពោកស្រុកអូររៀងអូវមករបរជាកសិករប្រភពឆ្លងព្រឹត្តិការសហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន7នាក់4ឈ្មោះឆានឆាន ភេទប្រុសអាយុ15ឆ្នាំរស់នៅភូមិទួលទុនសៅឃុំអំបិលតាពកស្រុកអូររៀងអូវជាសិស្សប្រភពឆ្លងព្រឹត្តិការសហគមន៍អ្នកបះពាល់ផ្ទាល់មានចំនួន7នាក់5ឈ្មោះសនធិរិតភេទប្រុសអាយុ21ឆ្នាំរស់នៅភូមិដាជើងឃុំដាស្រុកមេមត់ជាសិស្សប្រភពឆ្លងព្រឹត្តិការសហគមន៍អ្នកបះពាល់ផ្ទាល់មានចំនួន6ឈ្មោះសោមសនភេទស្រី អាយុ58ឆ្នាំរស់នៅភូមិព្រៃទទឹងឃុំក្រែកស្រុកពញាក្រែកមករបរជាកសិករប្រភពឆ្លងព្រឹត្តិការសហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន7ឈ្មោះអេងរាទូចភេទប្រុសអាយុ26ឆ្នាំរស់នៅភូមិកੌងកាង3ឃុំកੌងកាងស្រុកពញាក្រែកជាសិស្សប្រភពឆ្លងព្រឹត្តិការសហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន7នាក់8ឈ្មោះតាន់សុង ភេទប្រុសអាយុ75ឆ្នាំរស់នៅភូមិពើកឃុំក្រែកស្រុកពញាក្រែកជាអាចារ្យប្រធិបភិឆ្លងប្រតិការសហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន9ឈ្មោះទិឹកបានភេទប្រុសអាយុ59ឆ្នាំរស់នៅភូមិព្រៃទទឹងឃុំក្រែកស្រុកពញាក្រែកមុខរបរជាកសិករប្រធិបភិឆ្លងប្រតិការសហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន10ឈ្មោះក្លោតថលភេទស្រី អាយុ61ឆ្នាំរស់នៅភូមិទួលជ្រៃឃុំអំបិលក្រៅស្រុកស៊ីធូកណ្ដាលខេត្តព្រៃវែងមុខរបរជាអាជីវករប្រភពឆ្លងប្រតិការសហគមន៍អ្នកប៉ះពាល់ផ្ទាល់មានចំនួន8អ្នក រដ្ឋបាលខេត្តសោមជំរាបជូនសាធរណជននិងបងប្អូនប្រជាពលរដ្ឋដែលបានប៉ះពាល់ដោយផ្ទាល់សូមរស់រានមកជួបក្រុមគ្រូពេទ្យនិងធ្វើចតាល័យសាដើម្បីយកសំណាកទៅពិនិត្យនិងអ្នកប៉ះពាល់ដោយប្រយោលជាមួយអ្នកវិជំនាញជំងឺកូវីដ -19 ទាំង10អ្នកខាងលើសូមរស់រានធ្វើចតាល័យសាតាមផ្ទះក្នុងក្រមគ្រូសារៀងរៀងខ្លួនដោយមិនត្រូវពាក់ព័ន្ធនឹងប៉ះពាល់ជាមួយអ្នកដទៃជាដាច់ខាតប្រសិនបើបងប្អូនប្រជាពលរដ្ឋមានរោគសញ្ញាផ្តាសាយក្អក ជាសម្បោឈ្មោះបំពុងកថប់ដងហើមឬរោគសញ្ញាសង្ស័យផ្សេងផ្សេងសូមទៅពិនិត្យសុខភាពនៅតាមមន្ទីរប៉ែតឬនៅមណ្ឌលសុខភាពដែលនៅជិតកន្លែងដែលបងប្អូនស្នាក់នៅនិងរីការជូនអាញាធមមូលដ្ឋានជាបន្ត ឬតំណាក់តំណងតាមទូរស័ព្ទលេខ012 983 639 097 647 77 37 012 968 432និង097 979 98 98 រដ្ឋបាលខេត្តសង្ឃឹមយ៉ាងមុតមមថាសាធារណជននិងបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមអ َن ុវត្តឲបានមឹងម៉ាត់នៅក្នុងវិធានការរបស់រាជរដ្ឋាភិបាលនិងសេចក្តីណែនាំនានារបស់ក្រសួងសុខាភិបាលពិសេសការអនុវត្តវិធានការ៣ការពារ៣កុំដើម្បីទប់ស្កាត់ការឆ្លងរីលដានៃជំងឺកូវីដ19ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះក្នុងក្រុមគ្រួសារនិងសហគមន៍របស់យើងជាផុតពីជំងឺដល់ការសហការនេះ ធ្វើនៅថ្ងៃពុទ្ធ3កើតខែស្រាបឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565តំបងខ្មុំថ្ងៃទី11ខែសីហាឆ្នាំ2021រដ្ឋបាលខេត្តតំបងខ្មុំសោមអកុន